ក្រុមហ៊ុនរជនដឹកអ្នកដំណើរគឺបានចាប់ផ្ដើមតវ៉ាខ្លាំងប្រឆាំងទៅនឹងប៉ុស្តិ៍ទាបប្រាក់ក្បែរនឹងបូរីសៀងណាំក្រុមហ៊ុនរជនដឹកអ្នកដំណើរដែលនាំមុខដោយក្រុមហ៊ុន Larita នេះព្រឹកមិញនេះគឺបានចាប់ផ្ដើមតវ៉ាខ្លាំងប្រឆាំងទៅនឹងប៉ុស្តិ៍ទាបប្រាក់នៅក្បែរនឹងបូរីសៀងណាំចម្ងាយប្រមាណ5គីឡូម៉ែត្រពីក្រុងសៀមរាបដោយពួកគេមិនព្រមចូលបោះប្រាក់ហើយក៏ត្រូវបានឃាត់ដោយសន្តិសុខធ្វើឲ្យមានការកកស្ទះចរាចរណ៍ការតវ៉ាប្រឆាំងនេះគេឃើញក្រុមហ៊ុនរជនដឹកអ្នកដំណើរ Larita បានបញ្ជូនរជនរបស់ខ្លួនប្រមាណ10គ្រឿងមកទម្រាបគ្នាបណ្ដាលឲ្យកកស្ទះចរាចរណ៍យ៉ាងខ្លាំងហើយបានជំរុញឲ្យលោកអភិបាលក្រុងសៀមរាបចុះមកអន្តរាគមន៍ដោយផ្ទាល់លោកស៊ុនស៊ីមដែលជាតំណាងក្រុមហ៊ុន Larita បាននិយាយថាកន្លងមកមានសន្តិសុខមួយក្រុមតែងតែយកលុយនៅកន្លែងបងបេនហើយមានមួយក្រុមទៀតបានទៅដើរប្រមូលយកលុយពីក្រុមហ៊ុននឹងតែងតែដូរមុខរហូតប្រការនេះបានធ្វើឲ្យក្រុមហ៊ុនទាំងអស់ចំនួន8បានដាក់សំណើទៅអភិបាលខេត្តសៀមរាបហើយពួកគេសុទ្ធតែមានបញ្ហាដូចគ្នានៅថ្ងៃទី20បាទតុលាម្សិលមិញសាលាក្រុងបានធ្វើការកោះហើយប្រជុំបាក់ក្រុមរជនដឹកអ្នកដំណើរទាំងអស់ក៏ប៉ុន្តែពុំមានដំណោះស្រាយអ្វីឡើយលោកស៊ុនស៊ីមបានបញ្ជាក់ថាក្រុមហ៊ុនរជនដឹកអ្នកដំណើរទាំងអស់គ្រាន់តែចង់បានតារាងតម្លៃមួយឲ្យពិតប្រកបដែលចេញពីក្រសួងសេដ្ឋកិច្ចនិងរដ្ឋវិធថាតើពួកគាត់ត្រូវបង់តម្លៃប្រមាណសម្រាប់ថ្លៃបេនហើយតើវិសាលភាពរបស់ម្ចាស់បេនមានប៉ុន្មានតើការគ្រប់គ្រងតើគ្រប់គ្រងតែបេនឬក៏គ្រប់គ្រងទាំងការរត់តាមផ្លូវដែរជាមួយគ្នានេះរាល់ការទៀបប្រាក់គឺគួរតែចេញវិក័យប័ត្រឲ្យបានត្រឹមត្រូវផងបាទនេះគឺជាការលើកឡើងតំណាងក្រុមហ៊ុនរជនដឹកអ្នកដំណើរដែលធ្វើការតវ៉ានោះបាទពីលោកស៊ុនស៊ីមពាក់ព័ន្ធទៅនឹងរឿងនេះលោកស៊ូផ្លាតុងដែលជាអភិបាលក្រុងសៀមរាបដែលបានចុះទៅអន្តរាគមន៍បាទមានប្រសាសន៍ថាកាលពីថ្ងៃទី20តុលាម្សិលមិញក្រុមហ៊ុនរជនដឹកអ្នកដំណើរទាំងអស់ដែលរួមមានទាំងរជនធំបាទចំនួន20ក្រុមហ៊ុននិងរជនតូចៗចំនួន8ក្រុមហ៊ុនគឺត្រូវបានសាលាក្រុងកោះហៅដើម្បីធ្វើការប្រជុំហើយនឹងស្ដាប់សេចក្តីជូនដំណឹងដែលយើងហៅកាត់ថាសជណធ្វើយ៉ាងណារជនទាំងអស់ត្រូវតែចូលនៅក្នុងបេននៅក្នុងបំណងរៀបចំស្ដាប់ធ្នាប់បាទបេនេះយើងបញ្ជាក់ថាចំណត់រជនឈ្នួលហ្នឹងហើយបាទហើយដូច្នេះប្រសិនបើក្រុមហ៊ុនមិនអនុវត្តតាមទេលោកនឹងអាចស្នើទៅលោកអភិបាលខេត្តដើម្បីចាត់វិធានការស្ទូចរជនល្មើសបើរជនដែលល្មើសទៅនឹងសក្តីណែនាំនោះទុកគួររំលឹកថាកាលពីដើមសប្តាហ៍នេះក្រុមហ៊ុនរជនចំនួន8ដែលជាក្រុមហ៊ុនរជនក្រុងបាទក្នុងនោះរួមមានក្រុមហ៊ុន Larita បាទក្រុមហ៊ុន Tero ក្រុមហ៊ុន Goran Bayon ក្រុមហ៊ុន VGSក្រុមហ៊ុននៀកក្រហមក្រុមហ៊ុនសូរិយាក្រុមហ៊ុន G Express និងក្រុមហ៊ុនរដ្ឋមនីបានសរសេរលិខិតរួមគ្នាមួយទៅកាន់លោកអភិបាលខេត្តដោយថាមានប៉ុស្តិ៍ត្រួតពិនិត្យមួយមានទីតាំងក្បែរបូរីសៀងណាំតែងតែកាក់រថយន្តក្រុងយកប្រាក់ដោយនៅក្នុងមួយគ្រឿងតម្លៃ 10,000 រៀលមុននឹងអនុញ្ញាតឲ្យឆ្លងកាត់លិខិតបញ្ជាក់ថាក្រៅពីបង់ប្រាក់ 10,000 រៀលហើយក្រុមហ៊ុនខ្លះទៀតត្រូវបង់ប្រាក់ប្រហែលជា 70,000 រៀលជារៀងរាល់ខែទៅឲ្យនគរបាលទៀតបាទ